ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំលេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទ Head away បានជាមនុស្សខ្លះនិងមិនចុលចិត្តអ្នកព្រះគម្ពីរក្រេនធូខ្សែទី2ជំពូក2ខ14ដល់15 ខ្ញុំសូមអរព្រះគុណព្រះជាម្ចាស់ដែលប្រទានឲ្យយើងមានចិត្តជំនះរួមជាមួយព្រះគ្រីស្ទព្រះអង្គប្រោះប្រទានឲ្យមនុស្សនៅគ្រប់ទិកលាំងបានស្គាល់ព្រះអង្គតាមរយៈយើងដែលព្រះបីដោយជាក្លិនករអូបផ្សាយគ្រប់ទិសទីចំពោះព្រះជាម្ចាស់គឺយើងនេះហើយជាក្លិនករអូបរបស់ព្រះគ្រីស្ទក្នុងចំណោមអស់អ្នកដែលបានទទួលការសង្គ្រោះនិងក្នុងចំណោមអស់អ្នកដែលកំពុងតែវេននេះអន្តរាយព្រះកម្ពីក្រឹមធោសខ្សែទី2ចំពុក2 ខ14ដល់ខ15ព្រៃមិនស្ដាប់ជាទីមេត្រីក្លិនអាចមានឥទ្ធិពលយ៉ាងខ្លាំងមកលឺយើងហើយវិធីព្យាបាលដោយប្រើក្លិនគឺជាមុខចំណុចមួយដែលមានតម្លៃរាប់សិបលានដុល្លារក្លិនអាចធ្វើឲ្យអ្នកនឹកឃើញការចងចាំមិនថាវាបានកន្លងហួសជាច្រើនឆ្នាំចាប់តាំងពីក្លិននោះបានប៉ះច្រមុះរបស់អ្នកជាលើកដំបូងក៏ដោយក្លិនទឹកអប់អាចធ្វើឲ្យអ្នកកើតដល់អារម្មណ៍រ៉ូមែនទិកកាលពីមុនហើយក្លិនអាចជួបប្អូម អាចធ្វើឲ្យអ្នកនិកចាមអំពីផ្ទះដំបូងរបស់អ្នកដែលនៅក្បែរកន្លែងដែលมันល្អក្លិនអាចធ្វើឲ្យយើងឆ្លើយតបខាងផ្លូវអារម្មណ៍ទាំងវិជ្ជមាននិងអវិជ្ជមានសូស ಸೇ តកាអ្នកក្រុងកូរិនថូលោកប៉ូលបានមានប្រសាសអំពីអ្នកចម្បាំងរ៉ូម៉ាំងដែលបានត្រឡប់មកវិញដោយជ័យជំនះក្រោយចម្បាំងឈ្នះហើយបានដាក្បួនកាត់ផ្លូវនៅក្នុងក្រុងរ៉ូមដោយនាំឆ្លើសឹកសង្គ្រាមមកជាមួយពួកគេដែរប៉ុន្តែ លោកក៏បានលើកឡើងអំពីក្លិនធூកផងដែរវាប្រហែលជាមានបូជាចារនៅក្នុងព្រះដតីកំពុងតែដឹកនាំក្បួនដង្ហែនោះដោយលើកផាងធூកចុះឡើងមនុស្សដែលបានឃើញព្រឹត្តិការណ៍នោះនឹងតែងតែនឹកចាំអំពីក្លិននៃផ្សែងធூកដែលហោះហើរពេញមេឃនៅក្នុងក្បួនដង្ហែនៃជ័យជំនះនោះលោកប៉ូលបានសរសេរថាសូមអរព្រគុណព្រះជាម្ចាស់ដែលប្រទានឲ្យយើងមានជ័យជំនះរួមជាមួយព្រះគ្រីស្ទជនិតព្រះអង្គប្រោះប្រទានឲ្យមនុស្ស ន the so so ៅគ្របទីគន្លែងបានស្គាល់ព្រះអង្គតាមរយៈយើងដែលប្រៀបបីដូចជាคลื่นក្រអូបសាយគ្របទឹះទីចម្ពោះព្រះជាម្ចាស់គឺយើងនេះហើយជាคลื่นក្រអូបរបស់ព្រះគ្រីស្ទក្នុងចំណោមអស់អ្នកដែលបានទទួលការសង្គ្រោះនិងក្នុងចំណោមអស់អ្នកដែលកំពុងតែវេនេះអន្តរាយព្រះគម្ពីរក្រឹត្យទោសខ្សែទី2ចម្ពោះ2ខ14ដល់ខ15 ប៉ុន្តែលោកពូលកំពុងតែរំលឹកពររ័ត្នដល់ទុនកសោទាំងនេះអំពីនគរមួយដែលព្រះជាម្ចាស់បានរំដោះពួកគេចេញពីចំណងដែលចងជីវិតរបស់គេហើយបានប្រទានឲ្យគេមានជ័យជំនះលើភាពបរាជ័យរបស់គេព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់សូមគិតបន្តិចជាមួយខ្ញុំអំពីអតកិរិយ៍ខាងស្លត់ធររបស់មនុស្សដែលលោកពូលកំពុងតែសរសេរទៅកាន់នេះនៅក្នុងចំណងពួកគេមានបរិរោះនឹងស្ត្រីដែលផិតក្បត់បំពេញសម្បត្តិអំពីពីពីរបស់គេ បរ -ch -ch ោ <ésus -reading> ះរកស៊ <-fit> ីផ្លូវភេទជន់បោកប្រាស់ចៅអ្នកពូកែនិយាយបងខូចគេឈ្មោះរបស់គេនិងអ្នកប្រមឹកតើយើងដឹងការនេះដល់របៀបណាទាំងនេះគឺជាអតចរិកម្មដ៏អាក្រក់មួយចំនួនដែលលោកពលបានលើកឡើងនៅពេលដែលលោកបានសរសេរទៅកាន់អក្រង Krenthos នៅក្នុងសម្បុតទី1របស់លោកលោកបានមានប្រសាសន៍ថាការពីរដើមបងប្អូនខ្លះក៏ជាមនុស្សប្រភេទនោះដែរ ពនតែព្រះជាម្ចាស់បានលี้ยงសម្អាតបងប្អូនប្រោះប្រទានឲ្យបងប្អូនបានវិសុទ្ធព្រមទាំងឲ្យបងប្អូនបានសុចរិតនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូគ្រីស្ទតាមរយៈព្រះវិញ្ញាណនៃព្រះជាម្ចាស់របស់យើងរួចស្ sạch ហើយបាទជីវិតក្នុងផ្លូវអក្រក់ដែលពួកគេធ្លាប់រស់នៅត្រូវបានផ្លាស់ប្រែជារៀងរហូតតាមរយៈការជួបជាមួយព្រះយេស៊ូគ្រីស្ទបន្ទាប់មកលោកប៉ុលបញ្ញាញឲ្យពួកគេឃើញរូបភាពនៃការដើរតាមព្រះគ្រីស្ទនៅក្នុងការដងហេកក្បួននៃចិត្តជំនះតើការនេះ ពពកអវ័យជាមួយក្លិនក្រអូបនៃធូបនៃក្បួនដង្ហែអ្នកចម្បាំងរ៉ូម៉ាំងទៅលោកប៉ូលមានប្រសាសន៍ថាអស់អ្នកដែលទ្រង់បានប្រោះលោះបានទទួលក្លិនក្រអូបជាក្លិនដ៏ឈ្ងុយចំពោះមនុស្សដែលកំពុងត្រូវបានសងគ្រោះនិងជាក្លិនស្អុយចំពោះអស់អ្នកដែលបាត់បង់លោកប៉ូលបានហៅក្លិននេះថាជាក្លិនក្រអូបរបស់ព្រះគ្រីស្ទលោកប៉ូលកំពុងតែបញ្យល់អំពីភាពផ្ទុយគ្នាដែលគ្រឹះបសាសនានឹងជួយប្រជាជាតិជាច្រើនសត្វវត្ត សម្រាប់អ្នកខ្លះក្លិនក្រអូបរបស់ព្រះបូស័តត្រូវបានគេទទួលស្គាល់គំវាប្រព័ន្ធជាមួយក្រុមជំនុំមុនទី8ពរណាកិច្ចតាមដងផ្លូវការផ្តល់អាហារដល់ជនអនាថាការមើលថែមនុស្សដែលសង្គមទាត់ចោលវាជាអ្វីមួយដែលធ្វើឲ្យពិភពលោករបស់យើងខ្លាយជាគន្លែងមួយកាន់តែស្អិតស្អាតក្នុងការរស់នៅប៉ុន្តែសម្រាប់អ្នកខ្លះទៀតដែលប្រឆាំងនឹងសារបង្រៀននេះក្លិនដែលប្រព័ន្ធជាមួយក្រុមជំនុំនោះជាសេចក្តីរំលឹកថា មនុស្សដែលហើយខ្លួនថាជាគ្រឹះបរិស័ទបានរសនៅផ្ទុយពីសក្តីដែលគេបានរៀនពីព្រះអង្គព្រះយេស៊ូវបានបញ្យលអំពីការនេះដោយមានបន្ទូថាហេតុនេះហេតុដែលបੰដាលឲ្យមានទោះនោះគឺពន្លឺបានយាងមកក្នុងពិភពលោកប៉ុន្តែមនុស្សលោកចូលចិត្តភាពងងឹតជាងពន្លឺតបិតអំពើរបស់គេសុទ្ធតែអាក្រក់ព្រះគម្ពីរយ៉ូហានជំពូក3ខ19សូមពិចារណាមេរៀននៅថ្ងៃនេះសូមអរគុណ សូមព្រះជិមចាស់ប្រទៀនពូលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះកម្ពីខេរិនទូខ្សែទី2ចំពូក2ខ1ដល់ខ17អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា ប <Gãi> ើស <.org>. ិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រចាំរំពេចផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org